នៅក្នុងកិច្ចពិភាក្សាមួយជាមួយនឹងអ្នកគាំទ្ររបស់ខ្លួននៅក្នុងទីក្រុងប៉ារីប្រទេសបារាំងកាលពីថ្ងៃទី2ធ្នូលោកសំរងស៊ីដែលធ្លាប់ធ្វើជាប្រមុខអតីតបកប្រឆាំងបានបង្ហាញសុតិធិនិយមថាអតីតគណៈបកសង្គ្រោះជាតិនឹងត្រូវអនុញ្ញាតឲ្យដំណើរការឡើងវិញនៅដើមឆ្នាំក្រោយពលគឺមុនការបោះឆ្នោតជាតិឆ្នាំ2018លោកសំរងស៊ីមានជំនឿដូចនេះដោយសារតែលោកសំអាងថារដ្ឋាភិបាលកម្ពុជាមិនអាចទ្រាំទ្ររួចតទៅទៀតទេនិងសម្ពាធពីសហគមន៍អន្តរជាតិអ្នកនាំពាក្យបកកាន់អំណាចចាត់ទុកការលើកឡើងរបស់លោកសំរងស៊ីនេះថាជាការស្រមើស្រមៃប៉ុណ្ណោះពីព្រោះវាមិនអាចទៅរួចនោះទេចំណែកអ្នកខ្លំមើលបញ្ហាសង្គមនិងនយោបាយលោកបណ្ឌិតមាសនេះវិញលោកនៅមិនទាន់មើលឃើញពីលទ្ធភាពនៃការឈានទៅរកការអនុញ្ញាតឲ្យអតីតគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញនៅឡើយទេលោកបណ្ឌិតមាសនេះខ្ញុំមិនហ៊ានទស្សន៍ទាយថាអ្វីដែលអាយដាមសំរងស៊ីលើកឡើងនោះវានឹងអាចខ្លាចទឹកដែរឬអត់នេះយើងពេញសញ្ញាមកដល់ពេលនេះយើងមិនទាន់ឃើញទេណាគេលើអាយដាមសំរងស៊ីគាត់មើលអីឃើញនឹងពីខ្ញុំមិនដែរសម្រាប់ជាទាំងខាងក្នុងនេះដូចជាមិនទាន់ឃើញមានអីដែលជាសញ្ញាភ្លើងខៀវដែលអាចទៅឈានទៅដល់កន្លែងនោះបានទេក៏ប៉ុន្តែគាត់នឹងខ្ញុំនៅតែមានជំនឿថាការពឹងពីខាងក្រៅខ្លាំងពេកដោយមិនពឹងលើខ្លួនឯងមិនពឹងលើខ្មែរគ្នាឯងមិនបង្ហាញពីសុខឆន្ទៈក្នុងការសម្របសម្រួលទេទោះបីជាមានការស្រុះស្រួលគ្នាក៏ស្រុះស្រួលដោយបង្ខំហើយមិនយូរប្រមាណនឹងវាឈប់វាទៀតហើយនេះវាជាបាតុភូតមួយដែលខ្មែរយើងមានតាំងពីដើមមកណាអញ្ចឹងទៅឥឡូវនេះគឺយើងនៅតែរក្សាបាតុភូតនោះទៀតគឺថាម្នាក់ម្នាក់គឺពឹងតែទៅលើបរទេសនោះថាអ្វីក៏ដោយគឺសង្ឃឹមទៅលើបរទេសអ្នកជួយយើងតែម្ខាងទៅសង្ឃឹមថាចិនជួយទៅបើសិនជាធ្វើបែបហ្នឹងហើយម្ខាងទៀតអ្នកថាស្គាល់ពីខាងក្នុងនោះរដ្ឋាភិបាលហ៊ានធ្វើចិនអន្តរជាតិគេនឹងថាកម្រៀបអីប៉ុន្តែវាគាត់ថាសម្រាមនឹងបានអ្វីៗឬខ្លួនមកនៅបានធម្មតាវិញគឺខាត4 10ឆ្នាំខាត4 5ឆ្នាំអញ្ចឹងទៅយើងឃើញក្នុងរយៈពេល2ឆ្នាំយើងអត់មានមកធ្វើអីបានប្រមាណទេក្រៅពីរឿងឈ្លោះគ្នាហើយបើសភាយើងទេគឺលវលភាកច្រើនស្ទើរតែ 80% គឺលវលតែរឿងធ្វើច្បាប់ដើម្បីចាប់សភាខ្លួនឯងដើម្បីគម្រាមសភាខ្លួនឯងគេឯងនឹងឯងមកយើងទៅវាអត់មានបានអីដែលគិតគូរពីរឿងទៀតទេលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិក៏បានលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់ឲ្យប្រទេសចិនជួយប្រសិនបើសហរដ្ឋអាមេរិកគៀបរដ្ឋាភិបាលរបស់លោកប៉ុន្តែលោកសំរងស៊ីបន្ថែមថាចិនជួយកម្ពុជាមិនកើតទេលើវិស័យកាត់ដេនេះពីព្រោះផលិតផលពីវិស័យកាត់ដេគឺលក់ឲ្យអាមេរិកនិងសហគមន៍អឺរ៉ុបតែប៉ុណ្ណោះមិនមែនលក់ឲ្យចិននោះទេការថ្លែងរបស់លោកបានធ្វើឡើងនៅក្នុងកិច្ចពិភាក្សានៅក្នុងទីក្រុងប៉ារីនៅថ្ងៃទី2ធ្នូកន្លងទៅចំណែកប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបានស្នើដល់ប្រធានាធិបតីចិនស៊ីជីនពីងធ្វើយ៉ាងណាជួយជំរុញការសាងសង់ផ្លូវល្បឿនលឿនពីភ្នំពេញទៅក្រុងព្រះសីហនុឱ្យបានចេញជារូបរាងនៅពេលឆាប់ៗនេះកម្ពុជាបានគូបញ្ជាក់ថាផ្លូវនេះគឺឆ្លើយតបទៅនឹងចក្ខុវិស័យផ្លូវមួយខ្សែក្រវ៉ាត់មួយហើយក៏ជាពលសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជានេះបាទតាម Facebook របស់លោកនាយករដ្ឋមន្ត្រីខ្មែរស្ដីពីលទ្ធផលនៃជំនួបទ្វេភាគីនៅពេលដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីទៅកាន់ប្រទេសចិនកាលពីថ្ងៃទី1ធ្នូអង្គបុនថនរីកាជាការឆ្លើយតបនឹងសំណើរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាដែលចង់ឲ្យចិនជួយសាងសង់ផ្លូវល្បឿនលឿនពីភ្នំពេញទៅក្រុងផ្សែនុលោកស៊ីជីនពីងបានអះអាងថាប្រទេសចិននឹងបន្តជួយកម្ពុជាឲ្យកាន់តែរីកចម្រើនទៅមុខនេះបើតាម Facebook របស់ប្រមុខរដ្ឋាភិបាលខ្មែរគួរជម្រាបជូនថាការពិភាក្សាស្ដីពីផ្លូវល្បឿនលឿនរវាងថ្នាក់ដឹកនាំចិននិងកម្ពុជានេះធ្វើឡើងកាលពីរសៀលថ្ងៃទី1ខែធ្នូខណៈពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបំពេញទស្សនកិច្ចនៅប្រទេសចិនសម្រាប់ប្រមុខរដ្ឋាភិបាលកម្ពុជាការសាងសង់ផ្លូវល្បឿនលឿនពីភ្នំពេញទៅក្រុងព្រះសីហនុនេះគឺជាការឆ្លើយតបទៅនឹងចក្ខុវិស័យផ្លូវមួយខ្សែក្រវ៉ាត់មួយហើយក៏ជាពលសេដ្ឋកិច្ចរបស់កម្ពុជាដែរ
សូមជម្រាបថាគម្រោងផ្លូវល្បឿនលឿនពីភ្នំពេញទៅក្រុងព្រះសីហនុត្រូវបានពិភាក្សាសម្រេច 90% ហើយដោយសង្ឃឹមថានឹងអាចបើកការដ្ឋានសាងសង់នៅឆ្នាំ2018ខាងមុខនេះបើតាមរដ្ឋមន្ត្រីក្រសួងសាធារណការឲ្យដឹងការពិភាក្សាកណ្ដាលខែមុនលោកសុនចន្ទថុលជារដ្ឋមន្ត្រីក្រសួងសាធារណការឲ្យដឹងថាផ្លូវល្បឿនលឿននេះនឹងបញ្ចប់ការសិក្សាជាមួយក្រុមហ៊ុននាពេលឆាប់ៗខាងមុខហើយផ្លូវនេះតាមគម្រោងគឺមាន4គន្លងគឺទៅ2មក2លោករដ្ឋមន្ត្រីបានគូបញ្ជាក់ទីថាផ្លូវល្បឿនលឿននេះមិនត្រឹមតែអាចចូលរួមអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាប៉ុណ្ណោះទេប៉ុន្តែផ្លូវនេះក៏ធ្វើឲ្យចំណេញពេលវេលានិងធានាសុវត្ថិភាពនៃការធ្វើដំណើរបានច្រើនជាងមុនបើធៀបជាមួយនឹងផ្លូវធម្មតាគូបញ្ជាក់ដែរថាផ្លូវល្បឿនលឿនពីភ្នំពេញទៅក្រុងព្រះសីហនុនេះគឺជាផ្លូវបងប្រាក់ដោយអាចចេញដំណើរពីតំបន់ចោមចៅឬតំបន់ទំនប់កប់ស្រូវដោយស្របជាមួយផ្លូវជាតិលេខ4ហើយផ្នែកខ្លះគងពីលើផ្លូវជាតិលេខ4ឬតំបន់ទីប្រជុំជនមួយចំនួនផងដែរផ្លូវនេះនឹងត្រូវសាងសង់ក្រោមការវិនិយោគរបស់ក្រុមហ៊ុនចិន China Communication Construction Company ក្នុងគម្រោងទឹកប្រាក់រហូតដល់1600លានដុល្លារអាមេរិកលើប្រវែងផ្លូវជិត200គីឡូម៉ែត្រថ្ងៃទី3ធ្នូនេះគឺជាទិវាជនពិការកម្ពុជាលើកទី19និងទិវាជនពិការអន្តរជាតិលើកទី35នៅកម្ពុជាស្ថានភាពជនពិការត្រូវបានក្រុមអង្គការសង្គមស៊ីវិលនិងរដ្ឋាភិបាលមើលឃើញស្រដៀងគ្នាថាជនពិការដែលពីមុនប្រឈមការរើសអើងឥឡូវត្រូវបានជំនួសមកវិញដោយការលើកកម្ពស់យើងស្ដាប់អេងគីមហុងលោកអែមច័ន្ទមករាអ្នកនាំពាក្យក្រសួងសង្គមការិច្ចបានគូបញ្ជាក់ថាការលើកកម្ពស់សិទ្ធិជនពិការដែលរដ្ឋាភិបាលកំពុងតែធ្វើនាពេលនេះឆ្លោះបញ្ចាំងឲ្យឃើញតាមរយៈការផ្តល់ឱកាសការងារដល់ជនពិការចូលបម្រើការងារនៅស្ថាប័នរដ្ឋចំនួន43ស្ថាប័នដែលមានចំនួនសរុបប្រមាណជា73,000អ្នកគិតត្រឹមឆ្នាំ2017នេះដែលឡែកចំពោះជនពិការក្រីក្រនោះនៅតាមជនបទប្រមាណជា3,000អ្នកទទួលបាននូវការផ្តល់របបគោលនយោបាយពីក្រសួងគមកិច្ចក្រៅពីនេះមានជនពិការប្រមាណជា 20,000 នាក់ក្នុងមួយឆ្នាំទទួលបានសេវាស្ដារលទ្ធភាពពលកម្មកាយសម្បទាសម្រាប់ជនពិការដោយឥតគិតថ្លៃតាមរយៈមូលនិធិជនពិការបន្ថែមលើនេះទៀតនៅក្នុងឆ្នាំ2017នេះជនពិការប្រមាណជា 7,200 នាក់បានបញ្ចប់ការសិក្សាវគ្គខ្លីលើជំនាញធ្វើក្រចកធ្វើសក់និងជំនាញជួសជុលគ្រឿងម៉ាស៊ីនឡាននិងម៉ូតូជាដើមហើយរដ្ឋាភិបាលក៏បានផ្តល់សេវាព្យាបាលជំងឺដល់ជនពិការដោយឥតគិតថ្លៃដែរនៃលោកងិនសៃរ័ត្ននាយកប្រតិបត្តិអង្គការជនពិការកម្ពុជាមើលឃើញថាស្ថានភាពជនពិការមានលក្ខណៈល្អប្រសើរជាងមុនច្រើនពាក់ព័ន្ធយន្តការច្បាប់និងឱកាសការងារក្នុងជួររដ្ឋាភិបាលនិងវិស័យឯកជនក្នុងន័យនេះលោកអែមច័ន្ទមករាជឿជាក់ថាជនពិការមិនត្រូវបានគេរើសអើងទៀតឡើយដោយពួកគេត្រូវបានក្លាយជាមនុស្សសំខាន់របស់មហាជនទៅវិញប៉ុន្តែយ៉ាងណាក៏ដោយសម្រាប់លោកងិនសៃរ័ត្ននៅតែមើលឃើញថាការរើសអើងនៅតែកើតមានចំពោះឱកាសការងារសម្រាប់ជនពិការនៅតាមខេត្តដូច្នេះលោកបានស្នើរដ្ឋាភិបាលជួយផ្តល់របបគោលនយោបាយជាថវិកាដល់ជនពិការក្រីក្រនិងធ្ងន់ធ្ងរឲ្យបានគ្រប់24រាជធានីខេត្តក្រុងដែលបច្ចុប្បន្នអនុវត្តទើបតែបាន6ខេត្តតែប៉ុណ្ណោះសូមបញ្ជាក់ថាបច្ចុប្បន្នកម្ពុជាមានជនពិការជាង 50,000 នាក់ដែលទួលេខនេះរាប់ចាប់តាំងពីឆ្នាំ2008ថយក្រោយបើតាមអ្នកនាំពាក្យក្រសួងសង្គមការិច្ចក្រសួងនឹងស្នើសុំគោលការណ៍ពីរដ្ឋាភិបាលដើម្បីប្រើប្រាស់ជាផ្លូវការនៅពាក្យថាជនដែលមានពិការភាពដែលសម្ដៅទៅលើជនពិការបាត់បង់សារពាង្គកាយណាមួយដោយមិនចំពោះតែអង្គុយលើកៅអីរុញទើបចាត់ទុកជាជនពិការនោះទេជាការកត់សម្គាល់នៅក្នុងទិវាជនពិការនេះដែរទាំងប្រមុខរដ្ឋាភិបាលក៏ដូចជាព្រះមហាក្សត្រកម្ពុជាបានអំពាវនាវដល់ជនរួមជាតិឲ្យជួយផ្តល់ការគាំទ្រដោយគ្មានការរើសអើងចំពោះជនមានពិការភាពដែលជាធនធានមិនអាចមើលរំលងបាននៅក្នុងការចូលរួមអភិវឌ្ឍប្រទេសជាតិ
ខ្ញុំសូមអរគុណឯកឧត្តមអែមច័ន្ទមក្រាអ្នកនាំពាក្យក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាឯកឧត្តមអែមច័ន្ទមក្រាដោយឯកឧត្តមបានជ្រាបស្រាប់ហើយថានៅថ្ងៃទី3ខែធ្នូនេះគឺជាទិវាជនពិការកម្ពុជាលើកទី19និងទិវាជនពិការអន្តរជាតិលើកទី35ជុំវិញការរៀបចំកម្មវិធីនេះខ្ញុំចង់ដឹងថាតើស្ថានភាពជនពិការនៅក្នុងប្រទេសកម្ពុជាយ៉ាងដូចម្តេចដែរទៅចាស្ថានភាពរបស់ពួកគាត់នេះមួយរយៈពេលចុងក្រោយនេះចាខ្ញុំលើកឧទាហរណ៍ដូចជាការផ្តល់នូវឱកាសចូលរួមធ្វើការងារបំពេញជាក្នុងក្របខ័ណ្ឌរដ្ឋរបស់ជនពិការគឺមានកម្រិតកើនឡើងក្នុងឆ្នាំនេះជនពិការរបស់យើងគឺមានចំនួនប្រមាណ 2,737 នាក់ដែលយើងគិតនៅក្នុងស្ថាប័នរដ្ឋចំនួន43ដែលឡែកជនពិការក្រីក្រនៅតាមសហគមន៍ប្រមាណជា 3,617 នាក់គឺបានទទួលនៅអត្ថប្រយោជន៍ពីការផ្តល់របបគោលនយោបាយសម្រាប់ជនពិការនៅតាមបណ្ដាខេត្តមួយចំនួនដែលក្រសួងសង្គមការិយអតីតយុទ្ធជននិងយុវនីតិសម្បទាបានធ្វើការផ្តល់នៅរបបជាលក្ខណៈសាលបងក្រៅពីនេះគឺយើងសង្កេតឃើញថាមានជនពិការប្រមាណ 28,000 នាក់ក្នុងមួយឆ្នាំគឺបានទទួលបាននូវការផ្តល់នូវសេវាស្តារលទ្ធភាពពលកម្មកាយសម្បទាសម្រាប់ជនពិការដោយឥតគិតថ្លៃតាមរយៈមូលនិធិជនពិការឯកការបដិបត្តិធនធានមនុស្សសម្រាប់ការវគ្គខ្លីៗដូចជាកាត់សក់ដូចជាធ្វើកញ្ចក់ធ្វើគ្រឿងម៉ាស៊ីនឡានអីឡាក់ឡាក់គឺមានចំនួនកើនឡើងតែក្នុងឆ្នាំ2012នេះគឺយើងមានប្រមាណរហូតដល់192នាក់នៅក្នុងឆ្នាំ2017នេះដូច្នេះសម្រាប់វិស័យសុខាភិបាលដាក់ចេញនៅការផ្តល់ការព្យាបាលដែលឥតគិតថ្លៃសម្រាប់ជនពិការណាដែលមានបញ្ហាទៅព្រោះការទទួលសេវានៅមជ្ឈមណ្ឌលសុខភាពឬមួយក៏មន្ទីរពេទ្យរបស់រដ្ឋមិនគិតថ្លៃហើយការអប់រំសម្រាប់កុមារនៅក្នុងថ្នាក់បឋមសិក្សាអនុវិទ្យាល័យវិទ្យាល័យក៏មានចំនួនការឡើងចឹងទីយើងយល់ឃើញថានៅក្នុងឆ្នាំ2017កន្លងមកនេះគឺចំនួនការយកចិត្តទុកដាក់នៃសម្រាប់វិស័យពិការភាពនេះការឡើងខ្ញុំលើឧទាហរណ៍ដូចជានៅថ្នាក់មត្តេយ្យសិក្សាទីមុនឡើងគឺយើងស្ទើរតែមិនសូវឃើញមានជនពិការគេយកទៅឲ្យចោះឈ្មោះចូលវាទេតែសរុបរហូតមកដល់នៅក្នុងឆ្នាំ2016-2017នេះគឺនៅថ្នាក់មត្តេយ្យសិក្សាមានជនពិការប្រមាណ 3,123 នាក់កម្រិតបឋមសិក្សាមានប្រមាណជាង 40,000 នាក់តែកម្រិតមធ្យមសិក្សាមានចំនួនប្រមាណ 6,000 នាក់និយាយដោយខ្លីទៅសរុបមកវិញអាចថាស្ថានភាពជនពិការនៅក្នុងប្រទេសកម្ពុជាពីការប្រឈមទៅនឹងការរើសអើងត្រូវបានជំនួសមកវិញដោយការលើកកម្ពស់ដោយអាដាមមានប្រសាសន៍អញ្ចឹងជនពិការបច្ចុប្បន្ននេះមិនត្រូវបានគេរើសអើងតទៅទេប៉ុន្តែទោះទៅវិញជនពិការបានក្លាយទៅជាមនុស្សដ៏សំខាន់ជា idol សម្រាប់ប្រជាជនមនុស្សទូទៅចាំលើកឧទាហរណ៍ថាឥឡូវនេះនៅពេលណាដែលគេចង់ធ្វើអំពីលក្ខណៈសប្បុរសធម៌ជួយជនពិការគឺគេទៅ selfie ជាមួយជនពិការបែបអត់លាក់បាំងអត់ឲ្យគេថាសប្បាយចិត្តណាពីមុនឡើយគេឃើញជនពិការគេមានភាពខ្វល់ម្រអាឬមួយក៏គេមានអារម្មណ៍ថាទៅចិត្តទៅនាំមិនឲ្យមានសម្ដែងល្អប៉ុន្តែឥឡូវនេះជនពិការបានក្លាយទៅជាតួអង្គមួយយ៉ាងសំខាន់ដែលប្រជាពលរដ្ឋយើងមួយចំនួនធំណាគាត់បានអាណិតស្រឡាញ់ដល់បងប្អូនជនពិការបងយើងអញ្ចឹងយើងបានប្រែក្លាយតែកិច្ចការងារមនុស្សធម៌ទៅជាកាតព្វកិច្ចសម្រាប់ជួយបងប្អូនជនពិការវិញបាទ
ចាអាយដាមបានមានប្រសាសន៍ពីខាងដើមថាស្ថានភាពជនពិការនៅក្នុងប្រទេសកម្ពុជាអាចចាត់ទុកថាគឺជាអាយដាមរបស់ពលរដ្ឋធម្មតាក៏ប៉ុន្តែអាយដាមមានមតិមួយចំនួននៅតែបន្តលើកឡើងថាស្ថានភាពជនពិការត្រូវបានលើកកម្ពស់តែនៅក្នុងការកំណត់គោលដៅរបស់រដ្ឋាភិបាលប៉ុន្តែស្ថានភាពជាក់ស្ដែងជនពិការនៅតែជួបការរើសអើងបញ្ហាប្រឈមអាយដាមមានការឆ្លើយតបយ៉ាងម៉េចដែរចាចំពោះចំណុចនេះខ្ញុំយល់ឃើញថាអនុជាការយល់ឃើញរបស់បងប្អូនមួយចំនួនដែលនៅមិនទាន់បានយល់អំពីកតបកិច្ចរបស់ខ្លួនក្នុងការផ្ដល់តម្លៃដល់ជនពិការនៅឡើយទេខ្ញុំលើកឧទាហរណ៍ថានៅពេលដែលគេជួបជនពិការគេយល់ឃើញថាជនពិការនេះឯងមិននាំនឹងសំណាងល្អសម្រាប់ពួកគេអញ្ចឹងមិនមែនមានន័យថារដ្ឋាភិបាលបានផ្ដល់ឱកាសឬមួយក៏លើកតម្កើងតែជនពិការនៅក្នុងគោលដៅរបស់រដ្ឋាភិបាលទេទោះបីជារស់នៅទីតំបន់ដាច់ស្រយាលឬមួយក៏នៅក្នុងទីក្រុងក៏ដោយរាជរដ្ឋាភិបាលតែងតែមានគោលនយោបាយក្នុងការផ្ដល់ការយកចិត្តទុកដាក់សម្រាប់ជនពិការគ្រប់រូបដោយមិនមានការរើសអើងទាំងវណ្ណៈទាំងនិន្នាការនយោបាយពណ៌សម្បុរឬអាយុអញ្ចឹងបានសេចក្តីថាអ្វីដែលជាការលើកឡើងនោះយើងយល់ឃើញថានោះគឺជាការយល់មិនទាន់ច្បាស់អំពីការផ្ដល់នូវសេវាថែទាំសុខភាពឬមួយក៏សុខភាពរបស់ជនពិការពីសំណាក់រាជរដ្ឋាភិបាលទេបាទចាអាយដាមអាដាមបន្ថែមពីលើការអះអាងពីខាងដើមអាយដាមដែលអាដាមបានប្រហាំពីមួយចំណុចទៅមួយចំណុចថាជនពិការត្រូវបានយកចិត្តទុកដាក់ប៉ុន្តែខ្ញុំចង់អាដាមជួយបញ្ជាក់ឡើងវិញតិចថាតើស្ថានភាពជាក់ស្ដែងថាតើរដ្ឋាភិបាលបានជួយសម្រួលយ៉ាងណាខ្លះទៅចំពោះជនពិការអាដាមគណៈដែលបញ្ហាមួយជ្រុងពួកគាត់ជ្រៀងនៅតាមដងផ្លូវត្រូវបានប្រឈមក៏ដូចជាតម្រូវឲ្យពួកគាត់ទៅជ្រៀងនៅកន្លែងណាផ្សេងទៀតនោះចាខ្ញុំសូមនិយាយបន្ថែមលម្អិតទៅលើបងប្អូនជនពិការដែលច្រៀងតាមផ្លូវនេះបន្តិចខ្ញុំសូមជម្រាបថានេះគឺគាត់ប្រើសិទ្ធិនិងឱកាសរបស់ពួកគាត់មួយចំនួនគឺជ្រុលនិយមអនុសញ្ញាស្ដីពីសិទ្ធិជនពិការឬមួយក៏សិទ្ធិជនពិការដែលប្រជាជនជាកម្មជាយើងបានដាក់ចេញទៅនេះគឺគេចង់និយាយចេះលើកចិត្តឲ្យជនពិការក្នុងការសម្ដែងបញ្ចេញនូវសមត្ថភាពរបស់ពួកគាត់ឧទាហរណ៍ថាគាត់អាចសម្ដែងនៅតាមទីកន្លែងស្ថានីយ៍ទូរទស្សន៍កន្លែងភោជនីយដ្ឋានឬមួយក៏រោងសាលឡាក់ឡាក់ប៉ុន្តែអនុសញ្ញាស្ដីពីសិទ្ធិជនពិការមិនបានលើកទឹកចិត្តឲ្យបងប្អូនជនពិការប្រើប្រាស់មុខរបរដែលបង្កឲ្យមានអត្តដាក់ធ្នាប់ណានៅក្នុងប្រទេសរបស់ខ្លួនធ្វើជាមុខរបរនោះទេរាជរដ្ឋាភិបាលមិនមានការជំទាស់សម្រាប់បងប្អូនជនពិការដែលប្រគំតន្ត្រីនៅតាមដងផ្លូវទេប៉ុន្តែផ្ទុយទៅវិញរដ្ឋាភិបាលគិតអំពីសុខមាលភាពរបស់ពួកគាត់ឧទាហរណ៍ដូចជាការភ័យខ្លាចមានគ្រោះថ្នាក់ចរាចរណ៍យើងឃើញហើយថារោងការដែលសង់នៅលើផ្លូវប៉ិនប៉ិនប៉ុណ្ណានៃផងនៅមានឡានបោលចូលក្នុងរោងការនោះជឿសម្រាប់បងប្អូនជនពិការរបស់យើងដែលលោកសំដាយនៅតាមស្ទប់នីមួយៗយើងធ្វើមិនដឹងថាតើការបើកបររបស់ប្រជាពលរដ្ឋយើងមួយចំនួនដែលមិនមានការយកចិត្តទុកដាក់តើអាចនឹងបង្កឲ្យមានការគ្រោះថ្នាក់សម្រាប់បងប្អូនជនពិការនៅតាមផ្លូវទេពីរយើងគិតអំពីថាគាត់សំដាយនៅតាមស្ទប់នីមួយៗនេះរងកម្ដៅថ្ងៃពេលភ្លៀងមកធ្វើឲ្យសុខភាពរបស់គាត់មានបញ្ហាខូចសម្ភារៈរបស់ពួកគាត់ហើយការផ្ដល់តម្លៃរបស់ប្រជាពលរដ្ឋទូទៅសម្រាប់គាត់ដូចជាមិនមែនផ្ដល់តម្លៃក្នុងការលើកកម្ពស់ថាគាត់មានសមត្ថភាពក្នុងការសម្ដែងទេតែផ្ទុយទៅវិញហាក់បីដូចជាឃើញថាគាត់ជាលេងសំទៀនអញ្ចឹងហើយបានសម្ដេចនាយករដ្ឋមន្ត្រីឆ្នាំមុននេះលោកបានចំណាយថវិកាចំនួន
ប្រមាណរហូតដល់150,000 ដុល្លារក្នុងការទិញសម្ភារៈជូនបងប្អូនជនពិការហើយយើងឃើញថាជនពិការមួយចំនួនគឺល្អគាត់យកសម្ភារៈនេះយកទៅប្រើប្រាស់នៅក្នុងផ្លូវល្អហើយជនពិការមួយចំនួនទៀតគាត់នៅតែឆ្លៀតឱកាសមិនប្រើសម្ភារៈរបស់សម្ដេចជួយយករដ្ឋមន្ត្រីដែលគត់គង់ទេគាត់ប្រើសម្ភារៈរបស់ពួកគាត់ទៅជាការរំខានទៅវិញដោយសារតែរដ្ឋាភិបាលគិតពីសុខភាពហើយនិងសុខុមាលភាពរបស់ជនពិការទាំងនោះក៏ប៉ុន្តែសម្រាប់រដ្ឋាភិបាលបើមិនឲ្យគាត់ធ្វើអញ្ចឹងថាតើគាត់មានជំរឿនណាផ្សេងទៀតទៅរដ្ឋាភិបាលបានផ្ដល់ទីតាំង3នៅក្នុងរាជធានីភ្នំពេញជូនគាត់ទី1គឺនៅវត្តបទុមវតីទី2នៅវត្តភ្នំនិងទី3នៅសួនបេតិកភណ្ឌតៃក្រៅពីនេះរដ្ឋាភិបាលលើកទឹកចិត្តឲ្យពួកគាត់សម្ដែងកម្មវិធីនេះរលួយទៅតាមកម្មវិធីឧទាហរណ៍ថាឡើងផ្ទះគូកំណើតណាមង្គលការដូចសិល្បករដទៃៗទៀតគឺមិនមែនរដ្ឋាភិបាលបិទសិទ្ធឲ្យគាត់មិនលេងមិនសម្ដែងសិល្បៈនោះទេបាទប៉ុន្តែយ៉ាងណាក៏ដោយសម្រាប់អាដាមដែលធ្វើការងារស្និទ្ធជាមួយជនពិការអាដាមយល់ថាហេតុអីបានជាផ្ដោតទីតាំង3កន្លែងទៅហើយពួកគាត់នៅតែបន្តសកម្មភាពជ្រៀងតាមដងផ្លូវទៀតយ៉ាងម៉េចដែរលោកថាពួកគាត់លេសាជាទម្លាប់ពួកគាត់គាត់យល់ឃើញថាការរត់លុយនៅតាមដងផ្លូវមានភាពងាយស្រួលជាងរត់លុយនៅទីតាំងកន្លែងដែលរដ្ឋាភិបាលកំណត់បានចំនួនទាំង3នៅខាងលើដែលខ្ញុំលើកឡើងការយល់ឃើញបែបនេះគឺជាការធ្វើឲ្យយើងអ្នកគ្រប់គ្រងសិទ្ធិជនពិការជាពិសេសអ្នកដែលយល់ច្បាស់អំពីសិទ្ធិជនពិការនេះมันបានផ្ដល់តម្លៃគ្រប់លក្ខណៈជូនបងប្អូនជនពិការនោះដោយសារតែគាត់ឆ្លៀតយកឱកាសក្នុងន័យគាត់មានពិការភាពគាត់គិតថាគាត់មានសមត្ថភាពអាចរកលុយដោយខ្លួនឯងគាត់ទៅលេងនៅកន្លែងណាក៏បានប៉ុន្តែគាត់ភ្លេចគិតអំពីការរក្សានៅគេហៅថាភាពมันមានអនាគតនៅក្នុងទីក្រុងភ្នំពេញតែគាត់មិនបានគិតអំពីការរំខានបង្កសម្លេងរំខានសម្រាប់បងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរនៅតាមផ្លូវគាត់មិនបានគិតអំពីផលប៉ះពាល់ផ្សេងផ្សេងខ្ញុំលើកឧទាហរណ៍ថានៅពេលដែលគាត់ដែងនៅតាមតុបនីមួយនីមួយនេះមិនមែនមានតែគាត់ទេអ្នកដែលទៅយកលុយពីសប្បុរសធម៌ដែលចេះតែលើកទឹកចិត្តឲ្យពួកគាត់ទទួលលុយនេះប៉ុន្តែមានជនមួយចំនួនទៀតក៏ឆ្លៀតឱកាសទៅកេងប្រវ័ញ្ចលើពួកគាត់ប៉ុន្តែខ្ញុំនិយាយដល់ពិតត្រង់ទៅគឺបងប្អូនជនពិការដែលលេងភ្លេងនៅតាមផ្លូវនេះគឺសុទ្ធតែមានគេហៅថាមនុស្សនៅពីក្រោយខ្នងជួលគាត់ឲ្យទៅសម្ដែងទេអាយកដំថាសកម្មភាពនៅតាមដងផ្លូវរបស់ជនពិការមួយចំនួនដោយសារតែទម្លាប់ហើយមួយវិញទៀតក៏ដោយសារតែមានអ្នកនៅពីក្រោយអាដាមចំណុចនេះហេតុអីបានជាក្រសួងសង្គមការិច្ចមិនព្រមចាប់អ្នកដែលនៅពីក្រោយនឹងយកមកផ្ដន់ទៀតទៅឬក៏មានវិធានការចំពោះគាត់ទៅយើងបានទីមួយយើងមន្ទីរសង្គមការិច្ចរាជធានីភ្នំពេញគឺបានធ្វើការឲ្យគាត់ផ្ដិតមេដៃណាក្នុងការមិនទៅលេងនៅតាមកន្លែងដែលធ្វើឲ្យមានភាពកញ្ញារញ៉ៃនៅក្នុងរាជធានីភ្នំពេញយើងបានឲ្យគាត់ចុះកិច្ចសន្យាជាមួយយើងហើយបានគេថាយើងនៅទុកឱកាសសម្រាប់ឲ្យពួកគាត់កែខ្លួនរដ្ឋាភិបាលមិនចង់ធ្វើអីឲ្យមើលទៅឃើញជាការរំលោភទៅលើសិទ្ធិរបស់ជនពិការឬមួយក៏ប្រជាជនទូទៅទេយើងតែងតែលើកឱកាសសម្រាប់ពួកគាត់ក្នុងការបញ្ចេញសមត្ថភាពបានដែលត្រឹមត្រូវឥឡូវនេះគឺរដ្ឋាភិបាលកំពុងតែឃ្លាំមើលជាពិសេសក្រមប្រសាទកម្មភាពជនពិការនោះគឺយើងបានកំពុងខ្លាំទៅហើយនៃមួយចំនួនយើងបានចាប់ហើយដូចជាប្រមាណខែមុននេះយើងចាប់អ្នកដែលនៅពីក្រោយខ្នងអ្នកដែលឲ្យមានក្មេងទំទាននៅតាមផ្លូវណាកុមារទំទាននៅតាមផ្លូវយើងបានចាប់ហើយយើងបានបញ្ជូនទៅគេហៅថាកន្លែងអាជ្ញាធរមានសមត្ថកិច្ចក្នុងការដោះស្រាយតាមនីតិវិធីរួចហើយអញ្ចឹងអ្នកដែលនៅពីក្រោយខ្នងជនពិការនេះដែលឲ្យជនពិការនៅតែជ្រៀងទៅតាមផ្លូវមួយចំនួនក្នុងឱកាសក្បែរក្បាលសាធារណជនពិការនេះក៏យើងកំពុងតែធ្វើការរឹតបន្តឹងទៅលើករណីនេះផងដែរបាទ
ចាអាដាមជាសំណួរចុងក្រោយខ្ញុំចង់បានទូរលេខថាតើប្រទេសកម្ពុជាមានជនពិការប្រមាណដែរទៅអាដាមបើតាមទួលេខដែលយើងបានពីក្រសួងផែនការមកជនពិការយើងសប្តាហ៍នេះមានប្រមាណជាង50ម៉ឺននាក់បើយើងគិតជាភាគរយគឺស្មើពីកដកសញ្ញា0.4%នៃចំនួនប្រជាជនសរុបនៃប្រទេសជាតិកម្ពុជារបស់យើងអាដាមជាង50ម៉ឺននាក់នេះបន្សល់ទុកតាំងពីចំនួនណាដែរតែអាដាមជាង50ម៉ឺននាក់នេះគឺយើងរាប់ក្នុងឆ្នាំ2008ចុះក្រោម2008ចុះក្រោមបាទចាស់ដោយសារតែអស់ពេលទៅហើយនេះខ្ញុំសូមបញ្ចប់កិច្ចសម្ភាសជាមួយឯកឧត្តមអែមច័ន្ទមករាអ្នកនាំពាក្យក្រសួងសង្គមការិច្ចអតីតយុវជននិងយុវនីតិសម្បទាតែត្រឹមប៉ុណ្ណេះសូមអរគុណសូមជម្រាបលាឯកឧត្តមបាទអរគុណច្រើនចា៎